មានត្រឡប់នៅតាំងហឹងហ្នឹងអត់មានចុះពីហឹងហ្នឹងសោះ វាថៃឯងណា វាថៃមកពីផ្ទះចាប់ហ្នឹងណា ហើយយកមកមកឯងចាំបាច់តម្លើងកលើតនោះមកឯងនិយាយ អើយខ្ញុំក្តៅកប៉ោយមិនដឹងឲ្យមិនឡើងមិនទេចំឡើងខ្លាំងជាងហ្នឹងហង ហើយយកឯងមានការអីឥឡូវ មានការអីមកសួរប្តីឲ្យឆាប់មើលថាទៅធ្វើមិនទៅធ្វើអារឿងប្រក់ធុងមាន់ខ្ញុំហ្នឹងណា អាចចុះបើអញប្រាប់ថាមិនទៅមិនទៅហើយឯងនៅសួរដដែលដដែលអីទៀត អើខ្ញុំចង់ទៅបញ្ជាក់មើលចំណងខ្ញុំជួលគេខ្លាចជួលគេឲ្យមកប៉ុន្តែទៅអាប្តីវាមិនសូវចៃទេខ្លាំងអាប្រពន្ធហ្នឹងហ្មងយូរយូរយាយពីថាគេកាន់ជើងប្តីគេសិតតែប្តីគេដេកអោបនឹងធុងអីគេដឹងថាប្តីគេមិនទៅហ៎ ហើយចុះវានិយាយមានខុសហី អើវាមានខុសអីឥឡូវអត់កូនយមើលដល់មានកូនវាបានចៃស៊ីដល់យូរយូរអានេះវាចង់រស់ស៊ីចិញ្ចឹមប្តីដូចថាមីញីរស់ស៊ីចិញ្ចឹមមកប្រោដល់អាសត្វបលាំងកាយហ្នឹងណា ហើយចុះវាចិញ្ចឹមអីចិញ្ចឹមទៅរឿងគ្រួសារវា អើចិញ្ចឹមយមើលទីទៀតអស់ហើយចិញ្ចឹមឈួតឆ្នាំងហ្នឹងហើយ ហើយចុះប្តីពុនគេគេដឹងហើយតើអត់អីស៊ីគេចេះរ អើដឹងហើយចាំដល់អត់មកទៅរស់ចឹងអត់មានថាយើងមានស៊ីយើងទៅរស់មកទុកសល់ចម្រាប់ខែលោកយើងមានកូនមានអីមកយើងសល់លុយច្រាប់ឯង ហើយចុះឥឡូវឯងធ្វើមិនឯងនិយាយវាវាស្ដាប់អត់ចា អូយស្ដាប់ស្ដាប់ហើយអាបងក៏ចឹងអាបងក៏ចឹង ហើយក៏ប្រឹងមកម៉េះ អូយយូរយូរប្រវាទាំងបងបងនិយាយមកធ្លុងតែមួយ ដឹងអាណាពិបាកអីគិតតែវាមិនគិតទេអើយឆ្ងល់មែនតែនមកមកប្រុងជួលគេដដែលវាមិនជួលវាចាំបាច់ទៅអើយឡូឡាឯងពេញណាពេញណីឆ្ងល់មែនតែនហ្មងដល់អញ្ចឹង មកមកដល់ផ្ទះយូរចា មកដល់មិញ ទៅមកដល់ទេព្រោះខ្ញុំទៅទិញមាសហើយដល់បានមកវិញទៅហើយ បងអើយបងអាឆាប់ឲ្យប្តីគេទៅទិញមាសមកផ្លែតគេចំណេញ2លានលើកោបើសិនលក់វិញ បងឯងមើលតែខ្ញុំទិញមកផ្លែតហ្នឹងរួចមកខ្ញុំមកអ៊ុតមើលឡើងបញ្ជី100,000បាត ចេះតែមិនវាឡើង អូយខ្ញុំស្ដាយ 2លាន ហើយមិនចុះហើយស្ដាយទៅអីអញឆ្ងល់មែនតែន ស្ដាយឯងចង់មកនិយាយមួយឯងថាបងបងឯងកុំខត់ខ្ញុំណាឲ្យខ្ញុំទៅទិញខ្ញុំត្រូវខ្ញុំ ធ្វើមិនដឹង បងឯងនៅនិយាយនេះខ្ញុំញ៉ាំដេកអ៊ុតផ្ទះមក អូយហ្នឹងហើយ ទៅហើយចា តបង មែនតែ អូយឆ្ងល់បងឯងដែរអាប្អូនមានលុយឯងរៀមរៀងថាពីរអ្នកនោះវាលក់ដីទិញឯងខ្ញុំមានលុយសល់ច្រាប់ហ្នឹងណា ហើយចុះអញធ្វើមិនដឹងដោយអញប្រាប់ចឹងអញណាទៅចេះមើលអញ្ចឹងចឹង អើយនេះឥឡូវអាប្តីឲ្យឆាប់ហ្នឹងគេជាប់នេះនេះឲ្យខ្ញុំអាមាសឡើងចុះឲ្យគេឲ្យមើលតាមទូរស័ព្ទហ្នឹងដឹងទេ អើយហើយហើយអញដឹងក៏អញឲ្យហែងទិញដែរតែអញវាមិនដឹងគុំមកបន្ទោសអញ បងឯងគិតមើលមើល2លានបើសិនទៅបេះឆ្វាយ2ខែមិនបាន2លានហើយអានេះមើលមើលអាឆាប់ខាន់តែគេលក់ដីបងឯងហើយទៅទិញខាន់តែគេដល់ផ្ទះបើសិនគេយកលក់វិញដល់ហ្នឹងចំណេញ2លានមកភ្លាននិយាយពីថាខ្ញុំស្ដាយខ្ញុំស្ដាយដល់កបង ហើយឥឡូវហែងចង់ធ្វើអីធ្វើមិនមកសួរអញទៀតទេកុំឲ្យថាខុសមកពីអញទៀត ហ្នឹងហើយខ្ញុំមានលុយសល់ហើយប៉ុន្តែណាខ្ញុំមកប្រាប់ថាថ្ងៃមុខថ្ងៃក្រោយបើខ្ញុំចង់បានអីខ្ញុំខ្ជិលមកសួរព្រោះអីលុយខ្ញុំ អាអញ្ចឹងលើកក្រោយមិនបាច់មកសួរអញទេចង់ធ្វើអីធ្វើទៅ ហ្នឹងហើយតែឥឡូវខ្ញុំអត់នៅទៅសួរអ្នកផ្សារទៅអង្គុយស្ដាប់អ្នកផ្សារចំហមាត់រួយហូមិនបកចឹងហើយព្រោះឯងខ្ញុំមានក្រុមក្នុងទូរស័ព្ទហើយខ្ញុំមើលតាមទូរស័ព្ទ មើលអីមើល អើខ្ញុំទៅវិញចាំតែមកច្ដីឲ្យឯងបើសិនតែកុំខត់ប្អូនត្រូវបូនចំណេញលុយលើគោកអី អញធ្វើមិនដឹង មួយទៀតអូយអេមិនបានថាអាគេមាសវាឡើងឡើងមកថ្នាក់ហ្នឹងនេះឡើងលក្ខណៈដូចមីស៊ីលហើយហ្នឹង អូយបងឆ្អីមីស៊ីលអីគេ និយាយថាហាងជេងមាសហ្នឹងមួយឡើងឡើងដល់ចិត្តហ្នឹង ហួយឲ្យឡើងបានប៉ុន្មានអីណា ឡើងដល់680ហ្នឹង 680 អញ្ចឹងបានថាឡើងដូចមីស៊ីលហើយឃើញទេ ហួយបង ម៉េច តោះលក់អត់តោះ អូយអូនឯងទៅកឆលលក់អីយើងទិញមិនតាន់ហ្នឹងឯងបានប៉ុន្មានហ្នឹងគេឡើងមកភ្លុះភ្លាយើងទុកចាំបាន1000ខ្ញុំលក់ ហេតែមិនដាញ់ច្រើនទេបងណាបងឯងទុកទៅអីឲ្យចាំទិញទៀតអីឥឡូវយើងលក់ទុកលុយសិនណាតោះ អូនអូនឯងគិតមើលត្រឹមណា680អូនឯងគិតថាច្រើន ចា ចុះបើសិនជា1000ឬក៏1000ជាង ហឺហើយចុះឥឡូវយើងលក់បើសិនថាថ្ងៃណាចុះព្រឹបយើងហក់ទៅទិញពឹបហើយចាំយើងទុកចាំឡើងទៀតទៅណា អូនឯងមិនបាច់ភ័យទេចុះក៏បងដឹងឡើងក៏បងដឹងដូចគេថាចេញក៏ដឹងចូលក៏ដឹងចេញក៏ដឹងចូលក៏ដឹងព្រោះអីបងតាមដានរហូត អញ្ចឹងមួយថ្ងៃអត់លក់ទេ អត់លក់ទេទុកសិន អូយ ចាំឡើង ខ្ញុំឆ្ងល់ បើថាมันបានដល់1000ក៏ត្រឹម8 900មិនចាំយើងលក់បើចង់លក់ ហើយឆ្ងល់បងឯងដឹងទុកគេឯងខាញ់ទិញមកយកមកលក់ចំណេញហើយទៅពេលបានចំណេញហើយបងឯងអត់លក់ដែរណា តែនេះវាកំពុងតែឡើងណាដូចបងថាគេឡើងដូចមីស៊ីលឡើងឡើងរហូតហ្មង ហើយបងឯងទុកប្រយ័ត្នតែបងឯងចុះវិញដឹងរឿងរបស់ខ្ញុំហ្មងអាពេលថ្លៃឲ្យលក់មិនលក់អី អូន បាទ ហើយនៅឈប់អ៊ុតអត់ឈប់ទេ ហឹមនិយាយខ្ញុំកំពុងតែឆ្ងាញ់អ៊ុតមកមកនេះ អើយបងក៏អញ្ចឹងដែរហើយ បងអាបើសិនតែទិញតាំងពីអូនឯងទិញហ្នឹងនិយាយវាថាបងចំណេញគ្រប់បាច់ចាំទៅណា អញ្ចឹងបានថាខ្ញុំស្ដាយដែលខ្ញុំមានដើមទុនតិចបើសិនខ្ញុំមានដើមទុនច្រើនខ្ញុំត្រូវគ្រប់ទឹកហ្មងឃើញទេ អើយបងក៏ស្ដាយដែរស្ដាយហួសពីស្ដាយហ្មងណាកុំតែបង្ហេងម្រាមរាងណាត្រូវទិញតាំងថ្ងៃអូនឯងទិញហ្នឹងមកទួលមកឡូវអូនឯងមើលមើលឡើងឆើតឆើតដូចកោមហោះយ៉ាងមាសគេ អញ្ចឹងបានថាខ្ញុំថាឡើងដូចមីស៊ីលហ៎ អូយឡើងលឿនមែនទៀនហ្មងនិយាយពីថាឡូវអាបងអ៊ុតមកយប់មកយប់មួយថ្ងៃមួយថ្ងៃអត់មានដេកទេគិតតែអ៊ុតរឿងមាសចុះឡើងដល់អូនឯងចឹង និយាយទៅខ្ញុំមកអ៊ុតទៅហ្នឹងព្រោះអីឡើយហ្នឹងមានសេវាបង ហេយហេងតណា បងឲ្យមើលនេះ អញមកនិយាយមួយប្តីឲ្យចាប់ និយាយថាហាងឆេងឥឡូវឡើងដល់680ហ្នឹង ឃើញនៅ អើយទៅឥឡូវកុំខ្វល់រឿងហាងឆេងហ្នឹងវាឡើងដល់ប្រហែលឡើងរឿងថាប្តីបងហៅទៅធ្វើការនេះទៅអត់ទេ ខ្ញុំអត់ទៅខ្ញុំពូឆ្ងាញ់អ៊ុតនេះចងប់ហើយហើយប្រពន្ធខ្ញុំចង់ឲ្យលក់ខ្ញុំមិនលក់ខ្ញុំចាំតែបាន1000ហ្នឹងបានលក់ ហើយចុះឥឡូវអាមាសហ្នឹងទុកតែមាសហ្នឹងទៅហើយរួចថាទៅធ្វើការទាំងប្តីទាំងប្រពន្ធទៅតាន់គេរើសទាំងពីរនាក់នេះ អត់ទេខ្ញុំអត់ទៅហើយនោះនោះឯងដំនោះ ហើយបងដុំហើយ ហើយដំជីហ្មង មកជី680ហ្នឹងឯងនេះមើលឡើងមើលហើយកុំតែបងឯងរៀមរាំងខ្ញុំនិយាយពីថាបើតាំងពីទិញតាមណាប្តីឲ្យឆាប់លក់ដីបងឯងទៅទិញត្រូវ2គីឡូហ្នឹងមកខ្ញុំបាច់ទៅធ្វើឆ្អីលុយលើកោកបងឯងគិតមើលមើលមើលនេះខ្ញុំដើរឥឡូវខ្ញុំមើលអាហ្នឹងរហូតដូចប្តីឲ្យឆាប់យ៉ាងមកយប់មកយប់មួយថ្ងៃថ្ងៃមាសគេនិយាយពីថាឡើងស្ទុយដូចគោមហោះហ្នឹង ខ្ញុំ អើពីមុនដៀលប្អូនថ្លៃដល់ពេលឥឡូវនេះឈួតឈួតជាងហង ឈួតជាងអាម៉េចបើមើលទៅឡើងដូចប្តីឆាប់ថាមានហើយឥឡូវហ្នឹងយើងទិញ680ហើយចុះបន្តិចទៀតឡើងដល់1000 1000ជាងទៅអូនយើងមិនគ្រប់ ប្រពន្ធខ្ញុំមិញបខំខ្ញុំមិនលក់ទៅតាហើយខ្ញុំមិនលក់ខ្ញុំថាមិនមិនចាំបាន1000ឬក៏8 900យ៉ាងនេះចាំលក់ ហ្នឹងហើយអូនឯងគិតចឹងត្រូវបងក៏គិតដូចអូនឯងដែរ អត់លក់ទេណាទុកអាមាសហ្នឹងនៅតែមាសហ្នឹងទៅហើយទៅធ្វើការទាំងប្តីទាំងប្រពន្ធទៅតាន់គេរើសទាំងពីរនាក់កុំឲ្យខាត អត់ទេខ្ញុំនៅនេះអ៊ុតជ្រួលចងប់ហើយ នៅឥឡូវអ៊ុតស្រួលអ៊ុតស្រួលហ្នឹងលោកអើយហើយមិនបាច់ប្រងឲ្យបានមាសពីរតម្លឹងហ្នឹងអ៊ុតនៅហ្នឹងមិនបាច់ចាំធ្វើអីទេចឹងហ៎ អត់ទេយើងធ្វើការញ៉ៃញ៉ែហ្នឹងទៅប៉ះតំបន់ខ្លះអត់មានសេវាហ្នឹងយើងអត់បានអ៊ុតដល់អញ្ចឹងយើងអត់បានតាមដានទេ ហើយ បងនៅនេះ ចុះឥឡូវអ៊ុតទៅអីចឹងហើយទុកតែអញ្ចឹងទៅចាំឡើងដល់1000 1000ជាងដូចនិយាយហ្នឹងចាំលក់ទៅ និយាយទៅយើងអ៊ុតអញ្ចឹងយើងដឹងហាងជើងឡើងចុះមិនមិនយើងត្រូវវាយចេញទិញចូលអីជ្រួលហ្នឹង ហ្នឹងហើយបើទៅធ្វើការយើងទៅធ្វើការគេមិនមានពេលអ៊ុតទូរស័ព្ទ ហ្នឹងហើយជួនកាលជើងភ្នំមានសេវាណា អើអូនឯងនិយាយចឹងត្រូវបងក៏គិតដូចអូនឯងដែរ នេះនេះតែខ្ញុំមានសេវាហ្នឹង គិតទៅអាមនុស្សអត់ចេះអក្សរហ្នឹងពិបាក អូនឯងមើលមើលមើល ពេលនិយាយអីយើងនិយាយអីវាមិនស្ដាប់ហ្មងបើថាបានវាវក់ទៅណាវាវក់ទៅហ្នឹងអញឆ្ងល់ហែហែចេះស្ដាប់គេខ្លះមើល អើយស្ដាប់អីបង ហើយកុំវក់អារឿងចឹងពេកអញប្រាប់រួចឥឡូវទិញហើយទិញទៅមិនបាច់ចាំអញញ៉ៃច្រើនកុំជ្រួលច្រើនទៀតតិចទៅលក់ផ្ទះលក់សំបែងទិញទៀតហ៎ អេថាត្រូវដែរដូចខ្ញុំនិយាយមើលថ្ងៃចឹងថាចាប់ពីថ្ងៃហ្នឹងទៅមិនបាច់បងប្អូនណាមកខត់ខ្ញុំឲ្យខត់លេងស្ដាប់ឯងខ្ញុំប្រាប់ហ៎ខ្ញុំចង់លក់អីជារឿងរបស់ខ្ញុំព្រោះឯងចំណែកខ្ញុំគេរបស់ខ្ញុំខ្ញុំទៅព្រោះឯងខ្ញុំទិញហើយណា អាចឹងបានថានោះនេះវាទៅនៅវត្តហ្នឹងឯង ខ្ញុំថាជួយឯងអាចឡើងដល់700ហ្នឹង អូយនិយាយទៅឥឡូវឡើងហ្មងឡើងទៅទៅសួរប្រពន្ធមើលទៅធ្វើការអត់បើថាអត់ទៅធ្វើការទេបងឲ្យប្តីបងហ្នឹងរកអ្នកផ្សេងណាអត់មានឲ្យចាំទេនិយាយហើយ ឥឡូវបងឯងប្រាប់នេះទៅប្រាប់បងបងវិញថាខ្ញុំអត់ទៅទេមួយវិញទៀតខ្ញុំក៏ឲ្យពួនខ្ញុំទៅដែរឥឡូវខ្ញុំមានចំណូលខ្ញុំហើយឃើញទេ បងឯងទៅណាយ៉ា និយាយទៅបងមកនិយាយមួយហែងចង់និយាយថាប្តីបងហ្នឹងចង់បានពីរនាក់ហែងហ្នឹងទៅធ្វើការទេ ខ្លួនឯងបាច់ទៅឥឡូវយើងមានតែចំណូលយើងចាំបាច់ទៅធ្វើការទៅអី ហ្នឹងឯងខ្ញុំអត់ទៅទេ ហើយហែងនឹងឈួតចឹងដែរហើយចង់បើមានហែងនឹងទុកតែមានហែងនឹងទៅហើយទៅធ្វើការទៅថៃ អូយហើយចុះបើប្តីខ្ញុំអត់ឲ្យទៅហើយហើយខ្ញុំទៅណាបង ហើយនិយាយមួយប្តីហែងហ្នឹងណា និយាយទៅមិនបាច់និយាយអីទៀតខ្ញុំគិតច្បាស់ខ្ញុំអត់ទៅតែខ្ញុំមានរឿងចង់និយាយមួយឯងវិញ ហើយមានរឿងអី ខ្ញុំចង់រំលឹកបងឯងឡើងវិញឥឡូវបងឯងជួនណាស់ជាតាមអូនទៅបងឯងមានលុយបងឯងអត់មានចាំបាច់លុកអីដូចខ្ញុំទេខ្ញុំលុកដីបងដុតលុកដីបងឯងមានលុយខ្លួនឯងអញ្ចឹងណាបងឯងអាចទិញបានបងឯងទិញបីសម្លឹងឲ្យទៅ និយាយទៅបងអត់ចេះអារឿងទិញអាលក់អាអីហ្នឹងទេមិនបាច់រវល់ទេមិនបាច់មកប្រាប់បងទេបងអត់ធ្វើទេណា បងឯងសាកទិញមើលដល់ពេលយើងទិញយើងព្រះឡំជ្រួលជ្រួលនោះយើងមានកម្លាំងធំយ៉ាងនេះបានដូចផង អាទៅឥឡូវមានកម្លាំងអ៊ុតតែពីរគ្រួសារហ្នឹងបានហើយទៅ9គ្រួសារក្នុងហ្នឹងអ៊ុតមួយគ្នាហោះបងធ្វើ មកលំហែងថាគាត់គាត់មិនទិញទេណា ហើយគាត់មានលុយប៉ុណ្ណាថ្ងៃហ្នឹង តែមិនថាឲ្យបងសងសាឲ្យឡើងដល់700បែប ថាបើសិនថាឡើងបាន700លក់ហ្មងបងឯងមិនបាច់ទៅសាខ្ញុំជួយយកលុយចាយសិនទៅ ចាំបាន1000ឬក៏8 900អីចាំយើងលក់ឥឡូវយើងខំសិនណា អូយបងចៅបានទេបង អូខ្ញុំទៅបាច់ចេះ អូយវែងវែងតែខ្ញុំចង់ឲ្យបងឯងទុកចង់ឲ្យលក់អីណា អាបងអត់តោះលក់ទេតោះ អូនងាប់អើយហើយចុះមាសគេឡើងជ្រើតជ្រើតដូចគោមហោះចឹង ឡើងដល់680ហើយហ្នឹង បងដុំ680នេះនេះ បងឯងដំហ៎ បងដុំហ្នឹងគ្រាន់តែគេឲ្យលុយមកបន្ថែមលុយផ្ទះទិញគ្រប់ពីរតម្លឹង អឺហ្នឹងហើយបងឯងដនដំមិនហ្នឹងល្អហើយ ហើយបើសិនណាបងដុំតាំងពីអូនឯងដុំមកនិយាយពីថាបងបាច់ទៅណាយចំណេញលើកោក៏ចាំទៅធ្វើស្អីណា អញ្ចឹងបានថាហ្នឹងណាឥឡូវបងឯងមិនបាច់ស្ដាយទេបន្តិចទៀតឡើងដល់1000 1000ជាងនោះ ហ្នឹងហើយបងហេងតែហេងយ៉ាងតាណា មុនដំបូងវក់តែមួយឥឡូវវក់ទាំងពីរអ្នកបងប្អូនមកណា ហីមិនឲ្យពួកម៉េចមកពីឯងឃើញនៅឡូវមាសគេនិយាយពីថាមើលនេះមុនឡើងដូចគោមហោះចឹងខ្ញុំប្រាប់ឥឡូវឡើង680មកភ្លានណា ឡើង 180 680ទេចឹង ចា ហើយចុះបើឡើងម្លឹងម្លឹងនាងឯងដំណា ខ្ញុំដុំហើយពីម្លឹងខ្ញុំថែមលុយទាំង ហើយចុះក៏ប្រញាប់អីប្រញាប់ម្លឹងម្លឹងសុកចិត្តដល់ថែមលុយទាំង ហើយឆ្ងល់មួយថ្ងៃនេះបានលុយទុកដល់ថ្ងៃណាទុកដល់មាសឡើង1000អត់ដល់ហ្មង បងឯងចាំដល់ឡើង1000 1000ជាងមិនដំអញ្ចឹង អឺបងឯងនិយាយចឹងត្រូវ ឥឡូវទិញហ្មងទិញដល់អញអត់ខ្វល់ទេឥឡូវទៅធ្វើការមួយប្តីអញអ្នកទាំងអស់គ្នាហ្នឹងទៅកញ្ចប់ទាំងអីហ្នឹង អី ឲ្យទៅធ្វើការមិននៅអ៊ុតមាសនេះជួយឯងធ្វើអីហ៎ អឺ ហើយបងឯងថាម៉េចមិញអត់ធ្វើការ អញថាហៅទាំង3នាក់អញទៅធ្វើការមួយប្តីអញព្រោះឥឡូវគេកំពុងត្រូវការមនុស្ស បងឯងគិតមើលខ្ញុំដំមកជី550ឥឡូវ680ឥឡូវបងឯងសាក់ដកមើលក្នុងមួយជីខ្ញុំចំណេញប្រហែល មកជីគេចំណេញជាង100ណាបងឯងគិតមើលមើល អាហើយចុះឥឡូវទុកហ្នឹងតើអាមាសនៅតែមាសហ្នឹងតើចំណេញប្រហែលចង់ចំណេញប្រហែលរយឲ្យវាចំណេញទៅប៉ុន្តែទៅធ្វើការយកលុយនេះ ខ្ញុំចង់និយាយថាខ្ញុំអត់មានអារម្មណ៍ទៅធ្វើការខ្ញុំនៅអ៊ុតនេះមកនិយាយទៅទៅធ្វើការប៉ះកន្លែងខ្លះអត់មានសេវាឃើញទេខ្ញុំបានអីអ៊ុតអានេះខ្ញុំនៅអ៊ុតឃើញទេនៅលុយជប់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  អូចឹងមួយថ្ងៃមួយថ្ងៃអត់ធ្វើអីកាន់តែទូរស័ព្ទហ្នឹងអត់អីចឹង ហ្នឹងយើងអ៊ុតទៅហាងឆេងឡើងចុះអីយើងដឹងយើងត្រូវវាយចេញទិញចូលអីជ្រួលឃើញទេ អាហើយចាឥឡូវមានបានវាយចេញទិញចូលនៅឯ ខ្ញុំប្រាប់បងឯងការងារនេះគេអ្នករស់ស៊ីនៅក្នុងក្រុមម្នាក់ម្នាក់ការណាទូរស័ព្ទផ្ទៀងអញ្ចឹងគេអត់មានអារម្មណ៍ទៅធ្វើការទេព្រោះអានេះវាលុយលើគោកទេ អាលុយលើគោករូត្រាគេមានគេមានលុយទិញលក់ទិញលក់ដែរហើយចុះអាយើងអត់មានលុយទិញលក់ហ្នឹងមានតែប៉ុណ្្នឹងហ្នឹងទិញតែប៉ុណ្្នឹងទៅ យើងឡើងមកច្រើនយើងលួចឆ្ងល់បងឯងគិតដល់បងឯងងងមាននិយាយអត់ចូលខ្លួននេះដូចប្តីឆាប់និយាយត្រូវហេឡូបងឯង ដៀលអញ ឲ្យខ្ញុំឲ្យឆាប់ឲ្យប្តីវាទៅធ្វើការហើយចុះយើងទៅធ្វើការគេមានពេលណានៅអ៊ុតថាមាសចុះឲ្យកន្លែងហើយបើយើងនៅផ្ទះយើងដេកមក ឥឡូវវាឡើងក៏ឡើងទៅវាចុះក៏ចុះទៅបើនាងឯងលុយនាងឯងទិញអស់ហើយហ្នឹង អីគេទិញអស់ដល់ពេលឡើងបានដល់1000 1000ជាងយើងលក់វិញយើងយកលុយយ៉ាងអូ អញឲ្យចោះចាំឡើងដល់1000ជាងមួយថ្ងៃនឹងឯងមើលតែម្ដងបាន ហីអាម៉េចអាហ្នឹងគេត្រូវថាក្នុងមួយថ្ងៃហ្នឹងវាមានឡើងមានចុះដឹងប្រមាណដងក្នុងមួយថ្ងៃមួយថ្ងៃ ខ្ញុំប្រាប់បងឯងតាមត្រង់ហ្មងណាខ្ញុំអត់មានអារម្មណ៍ទៅធ្វើការសោះហ្មងអារម្មណ៍ខ្ញុំដកចោលដល់នេះ ហ្នឹង ហើយកញ្ចាប់នាងឯងអត់ទៅដែរនាងឯងដាក់មួយប្តីនាងឯងដែរអី ហើយមិនបានបងឯងនិយាយចឹងប្តីប្រពន្ធតែប្តីមិនប្រពន្ធចឹងហ៎ ខ្ញុំមិនឲ្យទៅ ដល់ពេលចឹងអញដឹងនិយាយថាមិនទេមែនតាដល់វក់ចឹងពេកទៅទាំង3នាក់ហើយមួយមួយនឹងក៏ចឹងដែរមាសពងឡើងម្លឹងម្លឹងហើយវាហ៊ានទៅទិញមើល អើយហើយចុះគេទិញយកទៅម្នាក់បងឯងមើលមើលព្រោះអាមាសឡើងមិនខ្ញុំទិញមួយមាសចុះខ្ញុំមិនទិញ អញអញដឹងនិយាយមិនមួយបងប្អូនហែងមិននិយាយលេងនាំគ្នាវក់ឈួតហ្នឹងអស់គ្នាទៅហើយថៃ ខ្ញុំចង់និយាយមួយបងឯងតិច និយាយស្អីនិយាយមកហើយ ឥឡូវខ្ញុំសុំបញ្ជាក់និយាយមួយបងឯងជាលើកចុងក្រោយ និយាយ និយាយថាខ្ញុំលក់ដីទិញមាស អា ងននក៏លក់ដីទិញមាសនិយាយឃើញទេសិនលក់ច្រើនទិញមាសទាំងអស់គ្នាតែបើបងឯងទិញមាសបងឯងមិនបាច់ចាំលក់អីព្រោះអីបងឯងមានលទ្ធភាពមានលុយគួរណាស់បងឯងណាទិញ2តម្លឹង3តម្លឹង4តម្លឹង5តម្លឹងឲ្យតាមលទ្ធភាពបងឯងទិញទុក និយាយទៅបងអត់ត្រូវការ បងឯងទិញលហ្នឹង680គេដូចងនទិញហ្នឹងប៉ះឡើងដល់1200ឬក៏1000 1100អីនិយាយចឹងណាបងឯងគិតមើលចំណេញប្រហែលហើយ ហើយមិនបាច់ឲ្យប្តីដើរធ្វើការ បាទ ផង ចំណេញលើគោក និយាយថាលុយបងបងត្រូវការប្តីបងត្រូវការស្មើម៉ានត្រូវឲ្យគាត់ស្មើហ្នឹងអញ្ចឹងបងអត់ត្រូវការទៅទិញមាសទេ អូយបងអើយមេហាយើងចង់យកលុយគេមុនចាំឲ្យមាសក៏បានដែរ និយាយទៅបងអត់មានជំនាញខាងអញ្ចឹងអញ្ចឹងទេបើមានជំនាញខាងអីរហ្នឹងទៅបងអត់ដឹងទេហើយណានិយាយប្រាប់ហើយណាសម្រាប់ចិត្តថាអត់ទៅធ្វើការ អត់ទៅខ្ញុំនៅ ធ្វើ អ៊ុតមា ការ ស បងប្រាប់ គេមាស ប្តីបងឲ្យរើអ្នកផ្សេងណា ប្រាប់អើយ គាត់ហៅពីណា អើយអញអញដល់ឈួតចឹងពេកអញដឹងនិយាយថាមិនទេមែន មើលបងហេងដល់ពេលប្អូនទិញមាសអីប្រឹងតាមដានមើលគាត់ថាយើងឈួត ហ្នឹងហើយឆ្ងល់គាត់គាត់តែមិនទេ ហើយឡូវចង់គាត់ថាម៉េចក៏បងអត់មានទៅធ្វើការទេព្រោះអីបងឡូវដូចប្តីឯងដែរបងដើរក៏មើលដេកក៏មើលអង្គុយក៏មើល ឃើញទេតែពេលបានពួកវក់ជាងប្តីខ្ញុំហ៎ អើយចុះបើមិនមើលធ្វើមិនដឹង ហើយតែពេលដំបូងអូសត្វថាគេនេះមើលទូរស័ព្ទដើរក៏ឆ្ងល់ អើយហើយចុះអំពីមុនបងវាអត់ដឹងថារស់ស៊ីអាចឹងវាឡើងលុយជ្រើតជ្រើតចឹង ងនឃើញទេដូចខ្ញុំនិយាយអត់អ្នកគេមានប្រាជ្ញាគេប្រើខួរក្បាលរស់ស៊ីយើងអត់ប្រាជ្ញាយើងប្រើកម្លាំងហើយឃើញទេគេនៅផ្ទះកាន់កាន់ទូរស័ព្ទឃើញទេគេរស់ស៊ីគេចំណេញចឹង ហ្នឹងហើយដូចអូនឯងនិយាយចឹងហើយឡូវបងតាមដានមើលដែរឥឡូវយើងចាំបានមកជី 1000ទៅ1000ជាងចាំយើងលក់ ហ្នឹង យើងបានលុយមកកំភ្លុះឃើញនៅយើងចាំទៅធ្វើស្អីយើងនៅតែផ្ទះអ៊ុតតែទូរស័ព្ទណា ហ្នឹងហើយដូចបងហេងល្ងងអាលុយមានមកកណោ អឺ ចាំបាច់ឲ្យប្តីដើរធ្វើការទៅអី វងខ្ញុំគិតថាអង្គហេមនុស្សឆ្លាតណាដល់ពេលគិតសពសពឥឡូវគាត់ងងណា ហ្នឹងហើយ យើងនិយាយបញ្យល់មិនគាត់អត់យល់ អឺថាយើងសុកចិត្តលក់ដីស្រែយកមកទិញមាសឲ្យគាត់មានលុយស្រាប់ស្រាប់ហ្នឹងណា អ អើយតោះឥឡូវគាត់គិតអីគិតឥឡូវយើងពីរនាក់យើងមួយថ្ងៃមួយថ្ងៃបាច់ធ្វើអីខ្ញុំទៅផ្ទះអ៊ុតទៀតអីចឹង មើលថាដល់ពេលយើងលក់តិចទៀតណាយើងលក់បានថ្លៃបានគាត់រត់ទិញដែរ ហ្នឹងហើយហើយដល់រួចហើយថាប្អូនប្អូននេះអត់វល់ពេលប្អូនប្អូនបានអត់វល់បង ហ្នឹងហើយបងឯងសាអ៊ុតមើល អើយឥឡូវបងចាប់ពីថ្ងៃហ្នឹងទៅឮថាបងដើរក៏មើលដេកក៏មើលមកយប់យប់បងដេកបានទីខ្លាំង ខ្ញុំប្រាប់បងឯងខ្ញុំថ្ងៃថ្ងៃមកអង្គុយអាហ្នឹងព្រោះអីឡើយហ្នឹងមិនមានសេវា បងជួនអាលីដេកលក់ចឹងភ្ញាក់ឡើងមើលទៀត ហ្នឹងហើយមានណា ញៀនតាមើលមានដូចណៃនិយាយថាមានហើយឥឡូវបងទៅឲ្យបងទៅអង្គុយមើលនៅផ្ទះមានរឿងមានអីកុំឲ្យចុកខ្នងចុកកេះពេក